អ្នកណាជាម្ចាស់ឡានលើកនេះខ្លាំងប៉ះខ្លាំងតើកីឡាករគុនខ្មែរយើង4រូបណាអាចឆ្លងកាត់ជាមួយនឹងកីឡាករបរទេស4រូបនេះឡើងមកវគ្គផ្ដាច់ព្រាត់ដើម្បីទទួលបាននៅការប្រកួតដណ្ដើមឡាននៅក្នុងនោះការថ្លឹងតំងន់គឺបានរួចរាល់ហើយបាទបងប្អូនប្រិមិត្តនៅបើកាលពីរសៀលថ្ងៃទី16គឺបានថ្លឹងតំងន់រួចរាល់ហើយឥឡូវនេះថ្ងៃទី17គឺជាថ្ងៃដែលអ្នកទាំង4របស់គុនខ្មែរយើងត្រូវមានវត្តមានតតាំងជាមួយនឹងកីឡាករបរទេសទាំង4រូបតើអ្នកណានឹងធ្វើបានល្អជាងគេដើម្បីឡាឡើងមកកាន់វគ្គផ្ដាច់ព្រាត់ដណ្ដើមឡាននៅក្នុងនោះតោះបងប្អូនប្រិមិត្តមកដឹងពីសមាជិកដៃគូបាទរបស់កីឡាករគុនខ្មែរយើងទាំង4រូបថាតើត្រូវជួបជាមួយនឹងកីឡាកររូបណាខ្លះក្រោយពីថ្លឹងតងួនរួចនៅក្នុងនោះបងប្អូនប្រិមិត្តគូទី1អ្នកលេងចិត្តសាស្ត្រចិត្តត្រជាក់បឺតសង្ឃឹមនឹងត្រូវស្វាគមន៍ជាមួយនឹងកីឡាករថៃដែលមានឈ្មោះថាបាទផេតតាហៃបាទកីឡាករថៃផេតតាហៃនេះបាទបងប្អូនមិនដឹងជាប្រភេទកីឡាករដែលល្អស្វាត់ធុនបាទផេតតាហៃធីដេត99គឺជាប្រភេទកីឡាករដែលល្អហើយជាប្រភេទកីឡាករដែលបាទដើរបុកទៀតផងគូទី2បាទកីឡាករវ៉ាន់វឿននឹងត្រូវស្វាគមន៍ជាមួយនឹងកីឡាករបារាំងហ្វាប៊ីអូលូស៊ីហ្វាប៊ីអូនេះកាលពីជួបជាមួយនឹងកីឡាករពេជ្រសម្បត្តិបងប្អូនអើយក្រឹកនៅឯបាទសង្វៀនហនុមានកាលនោះគឺវាលក្ខណៈងង MMA បាទបុកមិនងាយទៅទេកីឡាករម្នាក់នេះគឺបាទស្វិតធុនខ្លាំងមែនទែនអញ្ចឹងវ៉ាន់វឿនអាចនឹងធ្វើការងាររៀងធ្ងន់ហើយណាមួយកីឡាករហ្វាប៊ីអូម្នាក់នេះគេថានឹងផ្ដួលវ៉ាន់វឿនឲ្យសន្លប់ត្រឹមទឹកទី1បាទដោយសារតែគេចង់ឌឺទៅកាន់ពេជ្រសម្បត្តិគូទី3គឺបាទកីឡាករធុនអៀងឡៃនឹងត្រូវជួបជាមួយនឹងកីឡាករឡាវថងបាងបាទថងបាងនេះបាទសេរីចាស់បងប្អូនតាំងពីសេរីយានឌីណាសារ៉ាឌីបាទសារ៉ាដេតនោះបាទគឺវ៉ៃយូឯថងបាងនេះហើយឥឡូវនេះថងបាងគាត់បាននិយាយថាគាត់នឹងធ្វើឲ្យក្មេងៗចំនួនក្រោយស្គាល់ថាកីឡាករសេរីចាស់នៅតែខ្លាំងបាទអញ្ចឹងថងបាងលើកនេះអាចនឹងធ្វើការងារដូចធនដែរដោយសារគាត់រៀងវាជ្រេដែរបងប្អូនចំនួនឃីមឌីម៉ាចំនួនអីនោះគឺយូរដែរហើយបាទកីឡាកររទ្ធីចម្រើនបាទឬក៏លីចម្រើនបងប្អូនបានស្គាល់ហើយនឹងត្រូវប៉ះជាមួយនឹងកីឡាករជូណាត់របស់ថៃជូណាត់ធីដេតនេះបងប្អូនបានដឹងអីគេធ្លាប់បាទប៉ះជាមួយនឹងលីចម្រើនម្ដងមកហើយហើយអ្នកទាំងពីរនេះលទ្ធផលនោះគឺស្មើគ្នាអញ្ចឹងលើកនេះអាចនិយាយបានថាគឺជាអ្វីដែលអ្នកទាំងពីរនេះចង់បានហើយដោយសារតែយើងត្រូវជម្រះបញ្ជីចាស់ជាមួយគ្នាអញ្ចឹងបងប្អូនប្រិមិត្តគឺខ្លាំងប៉ះខ្លាំងលើកនេះហើយសម្រាប់ការប្រកួតនេះទៀតសោតប្រសិនបាទកីឡាកររូបណាផ្ដួលដៃគូឲ្យសន្លប់បានលឿនជាងគេនោះនឹងមានឱកាសឡើងទៅកាន់វ៉ាន់វគ្គផ្ដាច់ព្រាត់បាទមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនតែប្រសិនបើឆ្លងកាត់ជាមួយនឹងការប្រកួតដ៏លំបាកអាចនឹងអស់ឱកាសបាទព្រោះកីឡាករបរទេសទាំង4នេះគឺគេសិតតែល្អទាំងអស់បងប្អូនសិតតែល្អហើយអញ្ចឹងយើងខាងយើងនេះក៏មិនអន់ដែរប៉ុន្តែគ្រាន់តែយើងប៉ះជាមួយនឹងគេនេះគឺសុទ្ធតែជាកីឡាករហើយអញ្ចឹងការដណ្ដើមឡានលើកនេះគឺមិនងាយទេប៉ុន្តែអ្វីដែលរឹតតែពិសេសគឺមាន fan ជាច្រើននៅតែទុកចិត្តលើលើកបឺតសង្ឃឹមស្ទើរតែ 100% ទៅហើយបាទគិតថាបឺតសង្ឃឹមគឺជាម្ចាស់ឡានអញ្ចឹងបងប្អូនប្រិមិត្តកុំភ្លេចតាមដានជាមួយនឹងការប្រកួតនេះទាំងអស់គ្នានៅបាទវេលាម៉ោង2យប់តទៅនៅថ្ងៃទី17នៅ Start Olympic បងប្អូនប្រិមិត្តក៏ចែករំលែកជាមួយនឹងខ្ញុំបាទនៅព័ត៌មានថ្មីបងប្អូនប្រិមិត្តខុសត្រូវត្រង់ណាក៏សូមខន្តីភ័យទោសជូនពរកីឡាករគុណខ្មែរយើងឈ្នះទាំងអស់គ្នាអរគុណច្រើនជម្រាបលា